បារម្ភអូនខ្លាចថ្ងៃណាមួយបងមានអ្នកថ្មីបងបោះបង់អូនចោលអញ្ចឹងអូនមានតែផុសវីដេអូឯងបងវីដេអូអីគេវីដេអូអូននៅមួយបែងអូនថតទុកជាអនុស្សាវរីយ៍ពេលនៅបែងនោះអីតែងកតុយវិញអូបន្ឡើងខ្នងហ្នឹងប៉ុណ្ណេះអូនថតច្រើនណាកូតាមដែរបងថតទុកមកអើយងំអស់នេះហើយចាំឥឡូវណៃអត់ឡានជិះហ៎ចាបងសម្លាញ់ចាំបងទិញឡានឲ្យអូនជិះថ្នាំដុសធ្មេញយន្តសិនម៉ាក់អ៊ីអ៊ីជួយកម្ចាត់ក្លិនមាត់មិនល្អជួយបំបត្តិរលាកនិងស្រាយស្រាញតាមអញ្ចាញធ្មេញព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់មួយទីបត្រឹមតែ 20000 រៀលប៉ុណ្ណោះអាចប្រើប្រាស់បានទៅដល់3ខែហើយមើលមេណាមួយរយៈមិនទេធ្វើគ្មានលេខឡទេដូចរបៀបការងារច្បាស់ការងារនៅក្រុមហ៊ុនកន្លែងធ្វើការស្លៀកខោខ្លីខ្លះខេខ្លះស្លៀកកសែងអ្នកខ្លះដោះអាវធ្វើការឬមានភ្ញៀវមកពីក្រៅមកគេថាមិនទៅណាអ្នកមានបងគេធ្វើអីក៏សមដែរបងណាបាទអញដឹងហើយអ្នកមានធ្វើអីក៏សមតែអញមើលឥឡូវលេងសមហើយលេងសមហើយលេងសមតាំងពី UE ចូលមកហ្នឹងគឺខុសប្រកអីប្រងខុសមកខុសស្រង់ហ្មងបងអានេះគេមិនមែនបែកកម្មដ្ឋានមិនមែនបែកកៅណាបែកស្រីបងមិនដែរយល់យ៉ាងណាទេអញខករឿងណាទេអញខកតែរឿងណាជីវិតអញប្រាប់ខាងទេមាត់ចាបមាត់ព្រាបកាលពីព្រេងនាយមានចាប3ក្បាលវាស្រែចជីចជូចជីចជូនៅពេលនោះមានបរិសម្នាក់កំពុងតែអង្គុយផឹកតែញ៉ាំផ្លែឈើសង្គាត្រជានឹងចាបទាំង3ក្បាលនោះមានអីក៏ទាញជំពាមបាញ់ក្បាលផកចាបទាំង3ក៏ធ្លាក់ព្រមគ្នាងាប់ទៅដែលចាប់រឿងនេះបានទេដែលចាប់រឿងចាបទាំង3អត់អត់ដែររឿងថ្មីទំលឺមេវៀនមិនហ្នឹងចាបខ្លះអញ្ចឹងគេត្រូវការរូបស្ងប់ស្ងាត់អីចឹងទៅវាមាត់ចាបមាត់ព្រាបជីជូជីជូអាហ្នឹងបើនិយាយពីនេះគេហៅថាចាបមាត់ឆ្កែដែលឮចាបមាត់ឆ្កែហ៎ធ្លាប់ឮទៅឆ្កែមាត់ចាបមិនម៉ែសុំបើប្រាក់ខែហើយក៏ដោយមិនម៉ែបានប្រាក់ខែខែហ្នឹងអានេះអញខ្លាចទៅឡើងភ្នំចប់ហើយអ្នកស្រីតូចមកអ្នកស្រីបានមែនអូឃើញទេខាងប្រុសខ្លីខាងស្រីខោចហើយអូនស្មានញ៉ាំមិនណៃហ្នឹងញ៉ាំហើយបងញ៉ាំមកហូបធ្វើនៅផ្ទះនៅអីអត់ឆ្ងាញ់ណៃប្រាប់បើមានបាយតែមួយចានអីបាច់ឲ្យគុណហូបទេឬនៅគុំខ្វល់អូនឯងញ៉ាំតាមមាត់អូនឯងអា2អា3នាក់ហ្នឹងអត់ទៅហើយអូនឯងកុំបារម្ភអារឿងអីវីដេអូអីមុនណបងបានចាត់ការបញ្ញាគ្រឿងនេះវាមិនដោះបងទេណាបងបានចាត់ការបងរៀបចំវីដេអូហ្នឹងបើវាហ៊ានតែផ្ញើទៅប៉ុនបងផ្ញើវីដេអូទៅវាឌីលប៉ុនបងទៅដែរឃើញទេបងឆ្លាតទេដោយសារខ្ញុំមិននឹកស្មានថានៅមានថាខ្ញុំនឹងថោកទៀតមានមនុស្សខ្លះល្បិចថោកទៀតខ្ញុំទៀតហើយអញស្គៀភ្នែកហ្នឹងអានេះគេហៅថាពឹសបង្ក្រាបពឹសបាទបាទទៅក្រៅទៅណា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 ស្គៀជាខ្ញុំនៅទៅអីបើបាទនៅហ្នឹងហើយមើលខ្ញុំផ្អែមល្ហែមនេះឃើញទេបាទមើលបានបងដោះស្រាយវីដេអូហើយអញ្ចឹងអូនរៀងធូរចិត្តតិចហើយហើយឥឡូវពិបាកបងរឿងជីវភាពទាំងលុយបងភ្លើងលុយបងផ្ទះអត់មានឡានជិះហើយនៅអត់មានទូរស័ព្ទទៀតអូនបារម្ភអូនខ្លាចថ្ងៃណាមួយបងមានអ្នកថ្មីបងបោះបង់អូនចោលអញ្ចឹងអូនមានតែផុសវីដេអូឯងបងវីដេអូអីគេវីដេអូអូននៅមួយបែងអូនថតទុកជាអនុស្សាវរីយ៍ពេលនៅបែងនោះអីតែងកតុយវិញអូបន្ឡើងខ្នងហ្នឹងប៉ុណ្ណេះកាត់អីបងកាត់អីឧថ្នាក់ណាអានេះមិនមែនដឹងថាគ្រួសារទេណាដែងផ្អើលមហាជនណាយើងការងារមុខមាត់ប៉ុណ្ណេះដែរមួយចាស់បាត់ផលម៉ៃអីទឹកចិនសិនដល់ថ្មិញម៉ៃអីអូនថតច្រើនណាកូតាមដែរបងថតទុកមកអើយងំអស់នេះហើយចាំមើលផុសទៅដឹងដល់មេស្រីក៏ងាប់ដឹងដល់អ្នកទស្សនាក៏ងាប់ដឹងដល់អ្នកគ្រប់គ្រងក៏ងាប់ដឹងដល់អ្នកប្រើប្រាស់ចិនសិនអីទៀតណាំដោះថ្មិញអីទៀតអីងាប់ហើយឥឡូវណៃអត់ឡានជិះហ៎ចាបងសម្លាញ់ចាំបងទិញឡានឲ្យអូនជិះ ទិញឥឡូវហ្មងហីបង អញថតឡាស់ឆ្នាំអត់ចង់បានអីផងស្រីស្អាតថតតែប្រហែលថ្ងៃបានឡាននេះបាន គួយទៅនៅផឹកទឹកតែមួយសុខភាព អូយមាត់ថ្ងៃហ្នឹងស្លៃគ្នាបងសម្លាញ់បានតែគេយកក្រែមមកអូនហ្នឹង អត់យកក្រែមមកឯង ក្រែមអូននៅក្នុងបន្ទប់ហ៎ តាទៅយកក្រែមមកដើមមកយូរតតទាំង3នាក់មក អាប៉ោយទៅ វឹបវឹបទាំង3នាក់ ក្រែមប៉ិនមេដៃណាបិទក្រែមកូនដៃហ្នឹងលី3នាក់ ហ្នឹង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  អត់ទេចង់ឲ្យបងសម្លាញ់អ្នកយកឲ្យ អូគេប្រើយើងទេយើងគ្មានសិទ្ធធ្វើការនេះទេយើងថ្នាក់ទូចណា ក្រែមមកដើមមកបងយកឲ្យ បងឯងបងទៅយកទៅអូនអត់ចង់ឲ្យអ្នកដទៃចូលបន្ទប់អូនទេ អូយើងអ្នកដទៃត្រូវឲ្យយើងខ្លួនកាទេអញ្ចឹងអង្គុយទៅ ចាំបងទៅយកឲ្យចាំបងទៅយកឲ្យចាំបងទៅយកឲ្យនឹងស្គីមណាអូនណាមិនតែមើលមាត់ទាំងប្រែអត់មានក្រែមមក ហើយយកអាក្រែមដើមធំអាក្រែមតែកុំឲ្យប៉ះសាច់ញាតិគេយើងអ្នកដតីទេគេយកការរុស្ស៊ីទេទៅមកប្រហែលថ្ងៃសោះយើងអ្នកដតីទេអាចប្រើមេខ្ញុំបងយូរម៉ែអូនចាំឡើងយូរ ចាំឡើងរត់ទៅអូនមករត់តាលឿនប៉ុណ្ណាអូនថាយឺទៀត អូយ៉ា នេះអបាយទៅតែមកដើមមកបាន យើងស្ដីការងារអើយឲ្យតែ UE ស្ដីឲ្យគេឲ្យទៅយកក្រែមទៅយកមកទាំងកបោកមកបើខ្ញុំ UE ខ្ញុំស្ដីឲ្យបណ្ដោយមកអាខ្មៅមានណាគិតគួរ អត់មាន ស្អាតបងស្អាត ស្អាតហ៎ ហើយខ្ញុំថាដូចអស់កម្លាំងដល់ហើយនេះ ទៀតហើយអូយញ៉ាចា អូចង់ញ៉ាំអីមែន បានទឹកយន្តសិនម៉ែអីប្រហែលជាល្អអាបដៃទៅយក អត់ទេចង់ឲ្យបងសម្លាញ់អ្នកយកឲ្យអត់យកមកញ៉ាំអត់ឆ្ងាញ់ ឆ្ងាញ់ទេអូអាហ្នឹងតើលោកតកែយកមកញ៉ាំឆ្ងាញ់ទឹកយន្តសិនមកអីចាំបងទៅយកឲ្យចាំយកឲ្យ អើយហាណាគេប្រើ ចាំបងទៅនេះទេចង់ឲ្យបងសម្លាញ់យកឲ្យ ចាំមកយើងក្រុមហ៊ុនយើងឥឡូវបានអ្នកបម្រើមកមួយដើម្បីអស់លុយ1រៀល លឿនមកលឿន អស់ប្រាក់ខែ1រៀល អូទៅមកមែនក៏ល្អមែន លឿនមនុស្សតែបងស្រឡាញ់អូនអើយកុំថាឡើយប៉ុណ្ណឹងអូនឯងឃើញការលះបង់បង ធំធេងណា ខ្ញុំអា វីដេអូផុសពេញមេឃអីនេះ ពីសង្គមបណ្ដាញ និយាយរំលឹករឿងវីដេអូអី អត់ ហ៎ មិនទៅអត់លឺ ខ្មោចដេកលួយតែដាក់ខ្មោចអូបងពួកអានេះយើងញ៉ាំអញ្ចឹងយើងក្លុកហ៎អូន ដាក់កែវតាមពិត យើងអ្នកធ្វើការយើងអស់កម្លាំងហ្នឹងគឺត្រូវហើយមិនសម្រាប់តែមនុស្សចាស់តែមួយមុខទេទឹកយិនសិនមកអ៊ីអ៊ី ទឹកអ៊ីអ៊ីយូអ៊ីញ៉ាំ មានការទទួលស្គាល់ដោយ FDA របស់សហរដ្ឋអាមេរិកមាននេះមាន Samsung ទៀតណាណែទឹកយិនសិនមកអ៊ីអូនណា អត់ទេបញ្ចុកអស់មកអូនញ៉ាំឆ្ងាញ់ ជ្រិញណាហើយស្កររសជាតិប្រើអញចិត្តមួយឆ្នាំហើយ ថែមទៀតអូនថែមទៀតសុខភាពល្អ នៅដល់វ័យណាបងប្អូនដល់វ័យណា អ្នកសាសនិងអ្នកទទួល ឆ្ងាញ់បង ចាធ្វើការវិញគេចា ចាហើយគេគេរយញ៉ាំជា បងសម្លាញ់បិទភ្នែកអូនទៅអី ចង់សប្រាយអូនហ្នឹងណាអូ1 2 3 អូស្អាតមែន ឡានទិញឲ្យអូនហើយមើលផ្លាកលេខបងទិញផ្លាកលេខឲ្យទៀតនៅ U9 UE UE ឃើញអត់អូ ស្អាតទេ មេចុះពេលណាមានឡានមានផ្លាកលេខប៉យ នេះប៉យ អូនងាប់ហើយ តែមានតឡានហ្នឹងបងអូនអត់មានផ្ទះនៅផងហ្នឹង អូយអត់ផ្ទះទៀតអត់បង ផ្ទះគេអូនផ្ទះអី ម៉ែចង់ខ្ញុំគេងក្នុងឡានហ្នឹងមែនបើមានផ្ទះនៅផងផ្ទះវិឡាមកខ្នងអីមក នេះអើយខ្ញុំសុំឲ្យយោបល់ទីបានទេបានឡានទាផ្ទះមេថ្ងៃក្រោយសួរវាទារកភពមួយនៅម្នាក់ឯងឡើយទៅដកខ្លួនដកហើយទៅ ហើយតែខ្ញុំពិបាកចិត្តខ្ញុំផុសវីដេអូឡើយ អូអូនសម្លាញ់ចង់បានផ្ទះវិឡាចាំមើលបងលៃលោកមើលអា20,000នេះឲ្យមួយ ឡើងក៏ប្រឆេះអូនអត់តាន់ចេះបើកផងអូនប្រឆេះមើលលុយក្នុងកង់ចាញ់ទៅប្រពន្ធយ៉ាងណាយ៉ាងណា ឡានគាត់ឆេះព្រាមឆេះភ្លាមសំឡេងលីលី ថ្នាំដុសធ្មេញយិនសិនម៉ៃអ៊ីសេរីថ្មីជាអ្នកជំនាញកម្ចាត់ក្លិនមាត់ស្អុយជួយបំបាត់រលាកនិងស្រីស្រាយតាមអញ្ចាំងធ្មេញជួយឲ្យធ្មេញសនិងក្លិនមាត់ប្រហើរមានអារម្មណ៍ស្រស់ស្រាយក្រោយពេលប្រើប្រាស់រីឯគុណភាពវិញពិសេសបំផុតមានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung ទទួលស្គាល់ដោយ ISO 9001និង ISO 14001 ហើយនិយាយពីតម្លៃវិញរឹតតែសមរម្យថ្នាំដុសធ្មេញម៉ាក់អ៊ីតម្លៃមួយទីបត្រឹមតែ5ដុល្លារទេបងប្អូនដោះបានដល់តែ3ខែចំណុះទៅដល់150 ml ឯណោះហើយថ្នាំដុសធ្មេញម៉ាក់អ៊ីមានធ្វើការលក់រាយនិងបោះដុំគ្រប់25ខេត្តក្រុងបងប្អូនកំងចាប់ពី10ទីបឡើងទៅនឹងទទួលបានតម្លៃបោះដុំពិសេស ខ្ញុំចូលចិត្តដុសធ្មេញជាមួយថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ីខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី។